នៅព្រឹកថ្ងៃទី15ខែធ្នូឆ្នាំ2019ក្រុមវត្តមានអាយដមមរាប្រធានក្រុមប្រឹក្សាខេត្តបានអញ្ជើញចូលរួមក្នុងពិធីបញ្ចុះបឋមសីលានិងបុណ្យផ្កាប្រាក់សាមគ្គីនៅវត្តលលកសសុខារាមហៅវត្តលលកសចាស់ដែលស្ថិតនៅភូមិព្រៃថ្នោតសង្កាត់រលៀបក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ដោយមានការនិមន្តនិងអញ្ជើញចូលរួមពីព្រះមេគុណខេត្តនិងជាព្រះគ្រូចារិកាវត្តសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តក្រុងលោកស្រីប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទបងប្អូនប្រជាពលរដ្ឋពុទ្ធបរិស័ទចំណុះជើងវត្តលោកគ្រូអ្នកគ្រូនិងសាសនសិស្សយ៉ាងច្រើនកុះកបន្ទាប់ពីកិច្ចពិធីតាមបែបសាសនាក្រុងពលីបញ្ចុះបឋមសីលាកសាងសាលាឆាន់ចប់សពគ្រប់នោះរួចមកព្រះតេជគុណហួតសុធាព្រះមេគុណនៃគណៈធម្មយុត្តកនិកាយខេត្តមានសន្និការថាសាលាឆាន់នេះមានប្រវែងទទឹង27ម៉ែត្របណ្ដោយ36ម៉ែត្រនិងកម្ពស់27ម៉ែត្រដែលត្រូវចំណាយថវិកាសរុប380000ដុល្លារសហរដ្ឋអាមេរិកព្រះមេគុណខេត្តមានសន្និការបន្តទៀតថានៅជំហានដំបូងនោះដែរឯកឧត្តមនាយឧត្តមសេនីយ៍កែកំយ៉ានឧបនាយករដ្ឋមន្ត្រីនិងជាប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងលោកជំទាវក៏ចូលរួមបច្ច័យកសាងសាលាឆាន់ចំនួន100លានរៀលស៊ីម៉ង់200តោននិងឯកឧត្តមទុយគីប្រធានសភាពាណិជ្ជកម្មខេត្តផ្ដល់ស៊ីម៉ង់ចំនួន100តោនព្រះអង្គបានអំពាវនាវដល់ពុទ្ធបរិស័ទសប្បុរសជនក្នុងនិងក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនាសូមអញ្ជើញចូលរួមជួយកសាងឧបដ្ឋានសាលាឲ្យបានច្រើនកកឯកឧត្តមមរាប្រធានក្រុមប្រឹក្សាខេត្តបានមានប្រសាសន៍ថាខេត្តពោធិ៍សាត់មានមោទនភាពជាទីបំផុតលើគ្រប់វិស័យទាំងវិស័យអាណាចក្រនិងពុទ្ធចក្រដោយសារការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចបានដាក់ចេញនូវចក្ខុវិស័យគោលនយោបាយដ៏ត្រឹមត្រូវនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលទទួលបានជោគជ័យជាពិសេសសម្ដេចបាននូវកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងការរក្សាបាននូវស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចក្នុងអតិផរណាទាបអត្រាប្តូរប្រាក់មានស្ថិរភាពនិងបានកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសក៏ដូចជាខេត្តពោធិ៍សាត់ហើយបានប្រែក្លាយកម្ពុជាពីប្រទេសដែលមានចំណូលកម្រិតទាបមកជាប្រទេសដែលមានចំណូលមធ្យមកម្រិតទាបនិងបន្តខិតខំប្រែក្លាយឲ្យទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ឯកឧត្តមបានមានប្រសាសន៍ទៀតថាខេត្តពោធិ៍សាត់របស់យើងកំពុងស្ដារនិងអភិវឌ្ឍជាបន្តបន្ទាប់លើគ្រប់វិស័យគឺប្រព័ន្ធទិរិសាសដូចជាទំនប់ទី3និងទំនប់ទី5ដែលអាចផ្ទុកទឹកបានសម្រាប់ស្រោចស្រពផ្ទៃដីចំនួន50លានម៉ែត្រគូបហើយក៏មានហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតដូចជាស្ពានថ្នល់សាលារៀនមន្ទីរពេទ្យវត្តអារាមរោងចក្រសហគ្រាសមជ្ឈមណ្ឌលពាណិជ្ជកម្មជាពិសេសវិរិយអគ្គិសនីដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានប្រសិទ្ធនាមជាខេត្តធុងអាគុយដែលប្រព័ន្ធវារីអគ្គិសនីនេះបានចែកចាយដល់ប្រជាពលរដ្ឋតាមបណ្ដាខេត្តជិតខាងជាពិសេសលើការងាររសាសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈដើម្បីពង្រឹងខឿនសេដ្ឋកិច្ចជាតិឲ្យកាន់តែរឹងមាំតាមរយៈការបន្តជំរុញគោលនយោបាយភូមិឃុំមានសុវត្ថិភាពបន្ទាប់មកឯកឧត្តមប្រធានក្រុមប្រឹក្សាខេត្តក៏បានចែកជូននៅវត្ថុកំដរដៃដល់ពុទ្ធបរិស័ទសរុងចំនួន500ក្រមាចំនួន500និងសាសនសិស្សសភោសសេចំនួន500ក្បាលប៊ិច500ដើមខ្មៅដៃ500ដើមនិងចូលុប500ដុំផងដែរ។